ឮគេថាល្ងងដូចគោល្ងងដូចគោហ្នឹងអាហ្នឹងមិនមែនទេណាឥឡូវមកមើលគោនេះមិនមែនល្ងងទេវាចេះមើលទូរទស្សន៍ចេះអីទៀតហ៎មកបើកមើលទូរទស្សន៍គឺមើលរូបគោគ្នាគេអីណាគេថាអីចុយអានេះមុខដូចអញដែរតើវើយហើយបានវាមាននៅក្នុងទូរទស្សន៍ហ្នឹងគេមើលគ្នាគេគេមើលមានណាស្អីស្អាតណាគួរឲ្យស្រឡាញ់នៅក្នុងទូរទស្សន៍អត់ចឹងណា Viu, churrasco? នៃវីដេអូនេះមានប្រភពពីបរទេសមកដែរទេបងប្អូនឯគោរបស់គេនឹងស្អាតដែរបងប្អូនអើយហើយគេចិញ្ចឹមឲ្យចូលមើលទូរទស្សន៍បាទឲ្យចិញ្ចឹមឲ្យនៅក្នុងសិតតែក្នុងអឺ É, churrasco. Bora aí, né, mãe? Televisão? បើលេងសិតតែឥតក្រូដាក់ឲ្យដេកឲ្យឈរមើលទូរទស្សន៍ទៀត Churrasco tá aí parado. ហើយគោរបស់គេនេះប្រហែលជាប្រភេទគោប្រាម៉ាន់ Esperando eu ligar a televisão pra កុំឲ្យគេ você. ថាល្ងងពេកមើលទូរទស្សន៍ម្ដងមើលមិនដែរ Ah, churrasco, mas você tá se achando, hein, churrasco? Tá ដល់ឡូវអត់មាន esperando. ណាបើកទូរទស្សន៍ឲ្យមើលនៅឈរនៅមុខហ្នឹងអានេះមើលយូរយូរញៀនដែរតែមើលឥឡូវអស់ពីមើលទូរទស្សន៍ហើយមកមើលរកស្អីស៊ីរកអី Você ផឹក achou as bananas, អី churrasco? នេះសត្វនេះចេះ Churrasco, របស់វាមក volta! កុំឲ្យគេថាគោល្ងងអីមើលទៅវាឆ្លាតរបស់វាតា Como é que você vai sair daí agora? បងប្អូនដែលបានទស្សនាវីដេអូមួយនេះជួយ like ជួយ share ម្នាក់មួយផងបងប្អូនបាទ Churrasco, deixa as តាម bananas! យើងមើលទៅប្រភេទសត្វគោអឺវាឆ្លាតតែមិនគ្រាន់ថាយើងចិញ្ចឹមវា E aí, churrasco? ពេលខ្លះយើងគ្រាន់តែថាយើងទុកធ្វើជាកម្លាំងអូសទាញអីចឹងទៅប៉ុន្តែវាមានការគិតរបស់វាដែរគឺវាឆ្លាតបើមិនចឹងទេយើងអាចមិនអាចបង្រៀបវា Travou, កើត churrasco. Olha ទៅ só. វាកើតទេបើ Agora វា vai dar មិន pra ឆ្លាត você ទេ ver bem se ela é boa pra você. អូមកវាមកលយមែនតើមួយនេះនេះបើសិននៅខ្មែរយើងទុកបាបានណា Ai, meu Deus! ប្រភេទគោនេះមិនងាយដែរទេអានេះប្រភេទគោថ្លៃថ្លៃរបស់គេនៅបរទេស Você vai conseguir? បើនៅខ្មែររបស់យើងអូឥឡូវវាអាចមកអា Socorro! ចប់បដោយពេញផ្ទះ Jesus amado! Puta que pariu! Churrasco! អាចក្នុងផ្ទះហ្មងអានេះវើយ Não é lugar, churrasco! ចា OK បងប្អូនវីដេអូនឹងមានតែប៉ុណ្្នឹងទេអត់មានអីទេគាត់តែយកវីដេអូពីបរទេសមកចែករំលែកដល់បងប្អូនទស្សនាលេងកំសាន្ត Cara, pra limpar isso! Olha o que que tu fez! Puta que pariu! Cara, tu não tinha feito isso ainda aqui, tá? Você acha isso bonito, churrasco? Olha o trabalho que você vai me dar agora. Eu deixei você assistir a televisão que você queria, a vacona bonita lá na televisão e você me faz uma coisa dessa. Assim ela não vai querer namorar contigo, churrasco.